បាទអញ្ញាតគ្រប់ជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រុកខេអូហ្វីសអលញូទៀតហើយសូមលើកនៅអត្ថបទបាទខ្លីៗបាទមកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1ដែលមានចំណងជើងថាបាទលោកកាន់តែក្តៅហើយក្រោយពីលេចលឺព័ត៌មានថាលោកស្រីអានសៀវមីត្រូវតុលាការកោះហៅស្រាប់តែលោកជំទាវបាទហ៊ុនសែនបានដាក់មួយឃ្លាយ៉ាងមានន័យបែបនេះថាបាទបែបណាទៅ បាទដោយដែរប្រិមិត្តបាទបានដឹងហើយរឿងរ៉ាវបាទលោកជំទាវហ៊ុនសែនហើយនិងអ្នកស្រីអិនសុមីបាទកន្លងមកមានការអាប់ផ្លាយផ្កាក៏ដូចជាបង្ហោះនៅវីដេអូបាទឆ្លើយតបទៅវិញទៅមកបាទឥឡូវនេះលោកជំទាវបានបង្ហោះបាទសារមួយឃ្លាបាទទៅទៀតយើងមកតាមដានមើលថាតើអត្ថន័យសារនោះមានន័យបែបណាហើយអត្ថបទទី2បាទតកតងនឹងកុមារីបញ្ញាបាទយកចម្រៀងរបស់កលាស៊ី ដែលមានចំណងជើងថាបាទសុំហ្វាយហ្វាយយកមកធ្វើកាយវិការនៅក្នុងបណ្ដាញសង្គមទីកតុកធ្វើឲ្យមានការបាទផ្ទុះការគ្រប់គ្រងយ៉ាងខ្លាំងបាទរហូតដល់អ្នកចូលមើលបាទជាងប្រមួយលានដងបាត់ទៅហើយបាទពិតជាប្អូនមានហៅថាទេពកសលមែនបាទទៀតយើងមកតាមដានលម្អិតបន្ថែមនៅអត្ថបទនេះហើយអត្ថបទទី3គឺតកតងនឹងលោកអុកញ៉ាវ័យក្មេងបាទចាត់ថោគឺលោកអុកញ៉ាបាទលេងអវតារ បានបង្ហាញនៅភាពបាទគ្រូសាដែលមានសុខភាពមង្គលបាទប៉ិតជាបាទអុកញ៉ាដែលមើលទៅបាទប៉ិតជាមានសុខភាពមង្គលមែនតើយ៉ាងប្រិមិត្តយើងមកតាមដានជាមួយខ្ញុំបាទនៅអត្តបទបាទទាំងនេះដូចតទៅនោះកាន់តែក្តៅហើយក្រោយពីលេចលឺព័ត៌មានថាលោកស្រីអៀនសឺមីត្រូវតុលាការកោះហៅស្រាប់តែលោកជំទាវហ៊ុនសែនបានដាក់មួយឃ្លាយ៉ាងមានន័យបែបនេះថាសូមរំលឹកឡើងវិញថាលោកស្រីអៀនសឺមីត្រូវបានតុលាការនៃអយ្យការអមសាលាដំបូងរាជភូមិពេញ នៅព្រឹកថ្ងៃទី21ខែធ្នូឆ្នាំ2020ពាក់ព័ន្ធនឹងករណីបរិហាគេជាសាធារណៈញុះញង់ឲ្យមានការរើសអើងដែលប្រព្រឹត្តនៅរាជធានីភ្នំពេញតើបែរជាឃើញវត្តមានរបស់លោកស្រីអៀនសឺមីចូលមកបំភ្លឺនៅសាលាដំបូងរាជភូមិនាព្រឹកថ្ងៃទី22ខែធ្នូឆ្នាំ2020ទៅវិញតើមូលហេតុអ្វីបានជាលោកស្រីមកបំភ្លឺមុនការកំណត់ដូច្នេះ សូមជម្រាបថាលោកស្រីអៀនសឺមីមានងារជាអុកញ៉ាអាយុ31ឆ្នាំស្នាក់នៅផ្ទះលេខវី01តាមបណ្ដោយផ្លូវគ្មានលេខភូមិកោកចំបក់ក្នុងសង្កាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញងារជាអុកញ៉ាល្បីឈ្មោះខាងជេជេកេកកប់កប់មាត់ពេលឡាយនៅក្នុងเพจនៅក្នុងសង្គម Facebook មិនយល់យត់មាត់ពេលនេះត្រូវបានច្បាប់ចាប់ផ្ដើមអនុវត្តបណ្ដើបណ្ដាហើយប៉ុន្តែមិនដឹងថាបណ្ដឹងភាគីខាងណានោះទេ ស្រាប់តែនៅពេលដែលច្បាប់អនុវត្តឲ្យចូលមកបំភ្លឺរយៈពេលចិត្តពីម៉ោងរួចលោកស្រីអៀនសឿមីចេញពីតុលាការវិញគាត់មិនបានធ្វើការបកស្រាយអ្វីជាមួយក្រុមអ្នកសារព័ត៌មាននោះទេគាត់បានពាក់ម៉ាស់និងពាក់មួកឃ្លុបដូចនិនចាហើយក៏ឡើងរថយន្តសេរីទំនើបម៉ាកប្រុសពណ៌ស ពាក់ស្លាកលេខទំពេញ2XU 38 សាយកុតជិះចេញទៅបាត់ស្រមោលតែម្ដងស្រាប់តែមិនយូរប៉ុន្មាននៅលើគណនី Facebook ដែលមានឈ្មោះថា Sinath ក៏បានបង្ហោះសារមួយឃ្លាដែលមានអត្ថន័យបែបនេះថារថយន្តមហាទំនើបម៉ាករ៉ូសរ៉យមិនចេះទៅជិះឡានអាប្រុសវិញលោកជំទាវអុកញ៉ាបាទនេះជាការលើកឡើងរបស់បាទលោកជំទាវដាក់មួយម៉ាត់យ៉ាងមានអត្ថន័យហើយក្នុងនោះក៏មានពាក្យ comment បាទជាច្រើនបាទអញ្ចឹងសូមអានខមមិនបងប្អូនប្រិយមិត្តតិចមើលអ្នកនៃ Facebook ឈ្មោះថាជាសេងអ៊ីមបានលើកឡើងថា អ្នកម្ដាយមានប្រសាសន៍បាទត្រឹមត្រូវគួរឲ្យអស់សំណើចហើយFacebook មួយទៀតឈ្មោះថាឌីសុកលុនកាលពីមុនគាត់ពូកែប្រុសណាស់ដល់ឥឡូវប្រហែលជាគាត់ប្រួយចិត្តនឹងការប្រុសកន្លងមកអញ្ចឹងហើយបានជីគាត់មកជីឡានអាប្រុសសែនប្រួយតាមហងទៅបាទនេះជាការលើកឡើងទេវីសោតខ្មែរបាទខ្លាចគេស្គាល់អ្នកមីងតាំងឆវីអំនួតណាស់សោនប៊ុនលីបាទសោនប៊ុនលី រកទទួលទានស្របច្បាប់ធម្មតាទៅចាំបាច់ធ្វើអីមិនក៏បីនឹងមានពាក្យខមមិនបាទជាច្រើនទៀតដែលយើងបាទសំលើកខ្លះខ្លះយកមករៀបរាប់ប្រាប់ដល់ប្រិមិត្តបាទហើយប្រិមិត្តបាទយល់យ៉ាងណាដែរហើយខ្ញុំបាទក៏សូមបញ្ចប់នៅបាទអត្ថបទយ៉ាងខ្លីនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតបាទតកតងនឹងកុមារីម្នាក់ដែលសម្ដែងបទបាទសំហ្វាយហ្វាយអ្នកមានអ្នកទស្សនាបាទរាប់ម៉ឺនអ្នក វ៉ាវប៉ាត់ជាមិនធម្មតាមែនក្មេងស្រីម្នាក់សម្ដែងបទចង់សុំបាត់ចង់សុំហ្វាយហ្វាយរបស់លោកខេមនិងតាន់ចានសីមាមានអ្នកចូលទស្សនារហូតដល់6លានដងនិងអ្នកឲ្យបេះដូងរហូតដល់ទៅបាទទៅប្រមាណទៅនៅលើបណ្ដាញសង្គម TikTok គេសង្កេតឃើញថាមានបងប្អូនជាច្រើនបានចូលលេងកំសាន្ត
ដែលមានបងប្អូនទូទាំងពិភពលោកបានលេងកំសាន្តអារម្មណ៍ក្នុងពេលទំនេរហើយគេសង្កេតឃើញថាមានក្មេងស្រីម្នាក់កំពុងតែទទួលបានការចាប់អារម្មណ៍ជាខ្លាំងកុមារីរូបនេះមានវ័យខ្ទង់ប្រមាណ 6-7ឆ្នាំបានធ្វើឲ្យមហាជនទុកការចាប់អារម្មណ៍ចំពោះកាយវិការអមជាមួយនឹងការច្រៀងលេងរបស់នាងក្នុងបទចម្រៀងមួយបទក្រោមចំណងជើងថាចង់សុំ ปัจจุบันธรรมดาโนเตกาจัดเบ็ดดงนั่งจำนวนตุสนานั่งเนี่ยจัดเบ็ดดงเป็นจัดดอกประมวยเลียนดองนั่งเนี่ยจัดเบ็ดดงเป็นจัดดอกดอกจัดสับสับใบเมินใบเนี่ยไอ้นอปัจจุบันเต็มกระสอบมันธรรมดาแมนกุมารีฉลาดแม่นึกนั่งมันตอนสกอตช์มูร์บอกกอดโนเตดอยกรอนแต่มีกาใจดุ่มเล็กนั่งกาเป็นจัดกรุบกรุบขี้นี่เลือบบันไดสังคมแต่ตอกแต่บันนอจะมุกในรูปของได้กิสเกตคืนท้า มีบางปองจะฉลาดบานโจทย์ตะขมันนั่งจัดลาจะฉลาดให้มีแต่เนี่ยตัวสาธาฉลาดนั่งมีเต็มกับซอลอ่อนหนักมวยบ่าไปหมดนี่คือแต่บ่าแต่ตรงมันขมวยใส่บ่าเมียนไว้ทำแต่ผมพูดผมไปชนะมันเต้ปัจจัยบ่าจะเล่นจะตกบ่าสมดังกายวิกาบ่าบอดส่งไฟไฟบ่าเข้มให้ตอนจันทร์สิงห์มามือเต้บ่ากระมัดกระมามันเต้บ่าให้จังได้ไปต่อไอ้มือได้ปัจจัยจับกบไปได้เพลงบ่าจังไปหมดยังไปจับในอัตบัตินี่ให้ชมบ้านนั่งเลิกจบอัตบัติมุจิต แต่มีจำลองเชิงท่าสภาพไม่ละอ้ออายาจอมทั้งไงควบกุมนัดแผลที่ยีโลกออกยาเลยเดวัตระนอมดาเลงกุมซานตามแคทเมื่อเตอร์สับใบเรียงนั่งเกาะกระดาษดอนไฮแทมแตงปกเปียกมือคลีดอมเบนนี้ใบไม้ท่ามหาชนเจริญปัจเจศกอจะบาดเจ็บเชื่อมันคานออกยาเลงเดวัตระนู่ปัจจุบันโลกกำปองตายจบจียังคลั่งเลยหมกชุมนัวอยู่บ้านล้วนสังตายบนกัวชื่อตรำตายอยากไปใครปนนอ ក្រៅពីមុខចំនួនធំៗជាច្រើនដែលកំពុងលេចធ្លោនោះលោកក៏ត្រូវបានគេមើលឃើញនឹងកោតសរសើរយ៉ាងខ្លាំងចំពោះទឹកចិត្តសប្បុរសធម៌ដែលតែងតែរួមចំណែកក្នុងការបរិច្ចាគសង្គមមិនដែលរំលងនោះឡើយងាកមកមើលជីវិតបន្តរបស់លោកអុកញ៉ាម្នាក់នេះវិញក៏មិនធម្មតាឡើយហើយបើទោះបីជាលោករវល់ខ្លាំងក្នុងមុខចំនួនរកស៊ីក៏ដោយក៏លោកមិនដែលភ្លេចឡើយក្នុងការផ្តល់ភាពកក់ក្តៅជូនគ្រួសារជាក់ស្ដែងដូចថ្ងៃនេះអញ្ចឹងចំថ្
tam khát yang sắp bài đi đi lúc bạn chọc xa khởi mùi nơi nông cơ nạn này Facebook rồi bọc lút nơi môn định bản tích nghe thương ngay tìm một phí bay khai thân lúc cho nam bị bọn và phải tha khu bà bồn chỉ liệt tới thơ ca phóng chôn cót đá lệ phong bà phải mất này cứ tạ tôn được ổng nha tạ tôn nâng lục ổng nha lên và trả đại dương score lục ổng nha tạm dạ bà sẽ cảm phép nụ thoa cho tràn mộc bà bàn ốc thom đợi thả vị ca chùm đuôn mùi liên đô la bà tình vã sang khẩu vị đọc rằm buôn hơi có miên bà sắp rõ sắp thò chứ cha ơn bà cho đoàn mình tìm bên bà còn thẹp bộ pha chứ đau bà hơi lấy đi bà cho thằng ai khu cầm nát dương mơ tới bà chỉ vật sầm ánh nó bà bôn bà đào lên ngầm sàn bà chỉ cô áo cho xa chứ bà có sông chung bô đoàn ốc nhá chuộc tay xung năng đó dọc phép lo phòng đài bà bình bật xuống mình chọn nơi ăn tạm bật bà khai lấy đi hay rung chăm tạm đàn trụ sản án nơi ăn tạm bật bà bị cào tiệt.